សកម្មជនម្នាក់ក្នុងស្រុកលំផាត់ខេត្តរតនគិរីដែលការពីប្រៃឈើច្រានឆ្នាំមកហើយត្រូវបានសមត្ថកិច្ចចាប់ខ្លួនការពីព្រឹកថ្ងៃច័ន្ទក្រោយពីលោកត្រូវបានហៅឲ្យទៅធ្វើអត្តសញ្ញាណប័ណ្ណថ្មីនៅប៉ុស្តិ៍នគរបាលនេះបើតាមភារកិច្ចរបស់សកម្មជនរូបនោះនិងបងថ្លៃរបស់លោកដែលជូនសកម្មជនរូបនោះទៅប៉ុស្តិ៍នគរបាលតុលាការខេត្តរតនគិរីបានចេញដីកាចាប់ខ្លួនលោកឆនផាឡាសកម្មជនប្រៃឈើអាយុ43ឆ្នាំក្រោយលោកត្រូវបានចោទប្រកាន់ពីបទកាប់កាស់រុករានដីព្រៃឆ្កាព្រៃដុតនិងឈូសឆាយដីព្រៃមកធ្វើជាកម្មសិទ្ធិតាមច្បាប់ស្ដីពីតំបន់ការពារធម្មជាតិដែលអាចឲ្យលោកជាប់ពន្ធនាគារចន្លោះពី5ឆ្នាំទៅ10ឆ្នាំប្រសិនបើរកឃើញកំហុសនេះបើតាមលោកកៅភក្តីអ្នកនាំពាក្យរបស់តុលាការដែលប្រាប់ VOA នៅថ្ងៃច័ន្ទនេះលោកកៅភក្តីបន្ថែមថាចៅក្រមស៊ើបសួរនិងសម្រេចថាតើត្រូវឃុំខ្លួនលោកឆាយផល្លាជាបណ្ដោះអាសន្នឬយ៉ាងណាក្រោយបញ្ចប់ការសាកសួរបើតាមអ្នកនាំពាក្យរបស់តុលាការខេត្តរតនគិរីលោកឆនផល្លាដែលរស់នៅក្នុងភូមិសមុទ្រក្រោមឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីត្រូវបានប្តឹងដោយក្រុមមនុស្សយ៉ាងតិច5នាក់ដែលជាអ្នកភូមិពាក់ព័ន្ធនឹងរឿងឈូសឆាយដីព្រៃកាលពីខែកុម្ភៈឆ្នាំ2021ប៉ុន្តែភរិយារបស់លោកផល្លាអ្នកស្រីខាំសាឡុងបានចានចោលការចាប់ប្រកាន់នេះដោយថាស្វាមីមិនដែលទៅឈូសឆាយដីអ្វីនោះទេហើយស្វាមីជាអ្នកការពារព្រៃឈើនិងស្រឡាញ់បរិស្ថានអ្នកស្រីខាំសាឡុងអាយុ37ឆ្នាំបានអះអាងថាស្វាមីជាសកម្មជនការពារព្រៃឈើម្នាក់និងធ្លាប់ត្រូវបានប្តឹងផ្តល់រឿងទន្ទ្រានដីព្រៃកាលពីកន្លងទៅប៉ុន្តែសំណុំរឿងនេះបានបញ្ចប់រួចទៅហើយអ្នកស្រីមិនទាន់ដឹងនៅឡើយទេថាហេតុអ្វីបានជាស្វាមីត្រូវបានចាប់ខ្លួននាពេលនេះអ្នកស្រីដែលមានកូន3នាក់ប្រាប់ VOA ថាគេឃើញស្អីខ្ញុំគេទៅចាប់ស្អីខ្ញុំដាក់ឡានផងអត់មានដីកាអត់មានអីទេអ្នកស្រីបន្ថែមថាស្អីខ្ញុំអត់មានខុសអីឲ្យសុំឲ្យទៅតុលាការដោះចេញស្អីខ្ញុំពួតអត់មានរឿងអីខ្ញុំចង់ស្នុំពោឲ្យគាត់ចុះមកមើលផ្ទាល់ហ្មងបើថានឹងរឿងដីរឿងឃីនឹងខ្ញុំឲ្យសុំស្នុំពោឲ្យតុលាការចុះមើលផ្ទាល់ហ្មងលោកឡាំហេងអាយុ48ឆ្នាំជាបងថ្លៃរបស់លោកឈនផាឡាដែលជិះម៉ូតូទៅប៉ោះប៉ូលីសជាមួយគ្នាមានប្រសាសន៍ថានៅពេលដល់ប៉ោះនគរបាលកាលពីម៉ោងជាង11ព្រឹកថ្ងៃច័ន្ទសមត្ថកិច្ច4នាក់បានបើករថយន្តមកដល់ហើយពេលនោះក៏មានការឃាត់ខ្លួនលោកឆនផាឡាហើយកម្លាំងនគរបាលបានប្រាប់ឲ្យលោកជិះម៉ូតូត្រឡប់ទៅផ្ទះវិញបើតាមភារកិច្ចកាលពីខែកក្កដាឆ្នាំ2020លោកឆនផាឡាក៏ធ្លាប់ត្រូវបានគេព្រួតវាយឲ្យរងរបួសផងដែរលោកអមប៊ុនធៀងមេឃុំសេដាបានអះអាងថាគ្រួសាររបស់លោកឆនផល្លាមានដីទំហំធំនៅតំបន់នោះគឺរហូតដល់50ហិកតាប៉ុន្តែភរិយារបស់លោកឆនផល្លាអះអាងថាអ្នកស្រីមានដីប្រមាណ9ហិកតាតែប៉ុណ្ណោះលោកដិនខាន់នេះអ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តរតនគិរីថ្លែងថាក្រុមគ្រួសារគួរតែដឹងថាការចាប់ខ្លួនលោកឆនផល្លាដោយសារមូលហេតុអ្វីមិនមែនហៅមកធ្វើអត្តសញ្ញាណប័ណ្ណហើយចុងក្រោយជាការចាប់ខ្លួននោះទេការចាប់ខ្លួននឹងគឺមិនបានបង្ហាញដីកាឬក៏មិនបានប្រាប់អំពីបទល្មើសណាមួយទេគឺខ្ញុំបានសួរទៅប្រពន្ធរបស់គាត់ដោយប្រពន្ធរបស់គាត់ប្រាប់ថាការចាប់ខ្លួននេះគឺមិនបានបង្ហាញដីកាឬក៏ប្រាប់ពីការចោទប្រកាន់បទល្មើសណាមួយទេលោកបន្ថែមថាលោកឈនផល្លាធ្លាប់ត្រូវបានតុលាការចោទប្រកាន់ថាឈូសឆាយដីព្រៃយកមកធ្វើជាកម្មសិទ្ធិឯកជនកាលពីឆ្នាំ2020ប៉ុន្តែចុងក្រោយតុលាការរកមិនឃើញកំហុសរបស់លោកនោះទេមន្ត្រីសិទ្ធិមនុស្សរូបនោះមិនទាន់អាចបញ្ជាក់អំពីការចោទប្រកាន់ថ្មីៗថាលោកផល្លាបានឈូសឆាយដីព្រៃកាលពីខែកុម្ភៈឆ្នាំ2021នៅឡើយទេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុនណារិន VOA